សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការកំណត់ទីកន្លែងនៃការបង់ប្រាក់ដំបូងឡើយយើងចូលទៅលើ menu setting បន្ទាប់មកយើងចូលទៅកាន់ plate payment បន្ទាប់មកយើង click ទៅលើ plate for pay ឥឡូវនេះគឺយើងបានចូលមកដល់ទីកន្លែងនៃការបង់ប្រាក់ហើយដើម្បី search គឺយើងអាច search ឈ្មោះទីកន្លែងនៃការបង់ប្រាក់បន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង search ហើយវានឹងបង្ហាញវិសានៅខាងក្រោម